នឹងកូនអាទែនក្នុងការដែលព្រះអរិយបកុលបានផ្ពាល់ត្រូវព្រះនិព្វាននឹងគឺដោយអាមាចផស្សៈទៀតផស្សៈចេតសិកណាទៀតដែលផ្ពាល់ត្រូវព្រះនិព្វានផស្សៈនេះមាន3នឹងសញ្ញតផស្សៈ1អបនិហិតផស្សៈ1អនិមិត្តផស្សៈ1នឹងសញ្ញតផស្សៈគឺផស្សៈនៅក្នុងផលដែលជាលោកុត្តរៈទៀតផស្សៈណានៅក្នុងផលដែលជាលោកុត្តរៈហ្នឹងឯងមានសោតាបត្តផលជាដើមហ្នឹងដែលបានពលត្រូវនៅព្រះនិព្វានដែលព្រះនិព្វានហ្នឹងឯងឈ្មោះថាសូន្យគឺសូន្យចៈរិយកៈទុស្សៈមោហៈហ្នឹងសូន្យចៈរិយកៈទុស្សៈមោហៈផស្សៈហ្នឹងឯងឈ្មោះថាសញ្ញតផស្សៈចំពោះអបនិហេតផស្សៈនឹងអបនិហេតប្រែមកថាការមិនតាំងនៅផស្សៈក្នុងពេលហ្នឹងពលត្រូវព្រះនិព្វានព្រះនិព្វានឈ្មោះថាអបនិហេតគឺព្រះនិព្វានមិនបានតម្កល់ទុកនៅរាគៈទុស្សៈមោហៈនឹងតែឈ្មោះថាអបនិហេតផស្សៈនឹងចំពោះអនិមិត្តផស្សៈផស្សៈដែលពលត្រូវព្រះនិព្វាននោះពីព្រោះព្រះនិព្វាននឹងឯងប្រសិជ្ជៈនៅនិមិត្តអនិមិត្តៈគឺប្រសិជ្ជៈនៅសង្កតៈនិមិត្តនឹងមិនមាននិមិត្តនៃសង្ខារធัวឡើយនឹងផស្សៈនឹងជាអនិមិត្តៈផស្សៈយ៉ាងទៀតក៏ព្រោះអាស្រ័យវិបស្សនាដែលប្រព្រឹត្តទៅតាមអធិស្រ័យនៃអនិច្ចានុបស្សនាដែលនាំឲ្យបានដល់នៅអនិមិត្តៈផស្សៈឬក៏ទុក្ខានុបស្សនាដែលនាំឲ្យបាននៅអបនិហិតផស្សៈនិងអនត្តានុបស្សនាដែលនាំឲ្យបានសម្រេចនៅសញ្ញតផស្សៈទាំងគួរទេទាំងគួរនិមន្តនឹងអញ្ជើញចេញចាកអំពីលោកនេះទេនឹងលោកនេះគឺជាលោកនៃការបៀតបៀនគឺជាលោកនៃការសម្លាប់ពោពេញទៅដោយពេជ្ឈឃាតគឺជានគរចោលទាំងនឹងសកាយៈនេះដែលជាឧបាទានខណ្ឌ5នេះគឺជានគរចោលឯចំណែកព្រះនិព្វានគឺជាខេមនគរខេមនគរគឺជានគរដ៏ខ្សែមនគរដ៏ខ្សែមខ្សាមទាំងឥឡូវតើយើងដើម្បីថានៅក្នុងនគរចោលឬក៏ត្រូវតែទៅកាន់នគរដ៏ខ្សែមខ្សាមគឺព្រះនិព្វាននឹងហើយចំពោះសំណួរបន្តទៅទី31ទៀតទី31ហ្នឹងចំពោះព្រះមហាកោតេតៈលោកសួរនៅក្នុងអនិមិត្តចេតោវិមុតនឹងទៀតលោកសួរថាលោកម្ចាស់ដ៏ចម្រើនចំពោះការចេញអំពីអនិមិត្តចេតោវិមុតនឹងដោយបច្ច័យប៉ុន្មានហ្នឹងគឺការចេញអំពីផលសមាបត្តិណាទៀតលោកសួរចាំលោកដ៏មានអាយុការចេញអំពីអនិមិត្តចេតោវិមុតមានបច្ច័យ2មួយគឺកាលដែលមិនធ្វើទុកក្នុងចិត្តចំពោះព្រះនិព្វាននឹងមួយទៀតគឺការធ្វើទុកក្នុងចិត្តចំពោះអារម្មណ៍ទាំងពួងគឺការធ្វើទុកក្នុងចិត្តចំពោះលោកនេះនឹងចឹងនេះគឺថាជាខណៈដែលចេញអំពីផលសមាបត្តិក្នុងខណៈនោះគឺមិនបានធ្វើទុកក្នុងចិត្តចំពោះព្រះនិព្វានតទៅទៀតដូចឯនៅក្នុងផលសមាបត្តិទេហើយក៏បានធ្វើទុកក្នុងចិត្ត
ចំពោះអារម្មណ៍ទាំងពួងចឹងប្រការណាពុនចាស់ញាតិញោមបងប្អូនទាំងការដែលយើងសិក្សាប្រព្រឹត្តបរិបត្តិនៅព្រះធម៌ដ៏សំគួរតាមធម៌ជាប្រកបដោយសព្វថ្ងៃនេះគឺយើងឈ្មោះថាជាអ្នកធ្វើដំណើរទៅកាន់ទី1ដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់គង់ប្រថាប់នៅដើម្បីឲ្យយើងនឹងបានឃើញព្រះអង្គបានជួបព្រះអង្គបាននមស្ការថ្វាយបង្គំព្រះអង្គដែលព្រះអង្គជាព្រះពុទ្ធនាមហើយព្រះអង្គទ្រង់បាននាំបុគ្គលដែលបានថ្វាយបង្គំព្រះអង្គបានជួបព្រះអង្គនោះទៅកាន់អមតឋានគឺជាកន្លែងដែលមិនស្លាប់ទីកន្លែងដ៏ខ្សែខ្សាន្តរួចផុតអំពីការប្រហារជីវិតនៃមច្ឆរាជព្រះករុណាគុណម្ចាស់ទាំងជ្រាបថាព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់គង់នៅក្នុងលោកនេះដើម្បីនាំសត្វលោកទៅកាន់ព្រះនិព្វានដែរទេព្រះករុណាគុណម្ចាស់ជ្រាបទេទាំងហ្នឹងរឿងហ្នឹងគឺដែលអាចជ្រាបច្បាស់បានទាល់តែព្យាយាមធ្វើដំណើរនៅក្នុងផ្លូវដែលជាលោកយៈនេះដោយកសលឆ្នាក់ទៀនឆ្នាក់សិលឆ្នាក់ភាវនាក្នុងបញ្ញកិរិយាវត្ថុនឹងជាយាមដូចជាព្យាយាមឡើងភ្នំឡើងតាមចន្ទាទៅលើភ្នំនឹងដោយសក្តីប្រឹងប្រែងជាយាមណាទាំងក្នុងកសលដែលជាលោកកយៈនេះទីបំផុតនៃលោកកយៈផ្លូវនឹងព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់គង់ប្រថាប់នៅទីកន្លែងនោះប្រកាសណាគុណម្ចាស់នឹងបានថ្វាយបង្គំព្រះអង្គដែលបានព្រះអង្គជាទីពឹងនាំទៅកាន់ព្រះនិព្វានហើយសម្ដែងចឹងទៅកណាគុណម្ចាស់នឹងហាក់ដូចជាគិតថាមិនថាព្រះអង្គទ្រង់គង់នៅក្រែងថាព្រះអង្គបរិនិព្វានទៅប្រមាណ2542ឆ្នាំហើយមិនមែនទេឬសាធុទាំងត្រឹមត្រូវណាស់ក្នុងការដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់បរិនិព្វានទៅអស់កាលដ៏យូរអង្វែងហើយប៉ុន្តែយើងគួរបានសិក្សាថាការបរិនិព្វានទៅនៃព្រះសម្មាសម្ពុទ្ធនោះតើដូចម្ដេចក្រោយអំពីដែលព្រះអង្គអស់ប្រជញ្ញទៅនៅក្នុងសំណួរទាំងអស់នេះព្រះអរិយបុគ្គលទាំងឡាយមិនដែលបានសម្ដែងថាព្រះខ័យណាស្រត់មានព្រះសម្មាសម្ពុទ្ធជាដើមក្រោយអំពីអស់ប្រជញ្ញទៅនឹងត្រូវជាយ៉ាងនេះនឹងត្រូវជាយ៉ាងនោះឡើយអត់អាចដើម្បីយកបុគ្គលមកព្យាករក្រោយអំពីការអស់ប្រជញ្ញទៅទេតែចម្លើយដែលឆ្លើយនោះដោយគ្នាចំពោះព្រះអរិយបុគ្គលទៀតគឺរូបវេទនាសញ្ញាសង្ខារវិញ្ញាណនឹងមិនទៀងរបស់ណាមិនទៀងរបស់នោះជាទុក្ខរបស់ណាមិនទៀងជាទុក្ខមានសេចក្តីប្រែប្រួលជាធម្មតារបស់នោះជាអនត្តាពុំមែនជាសត្វជាបុគ្គលឡើយនេះគឺជាការសម្ដែងអំពីការបែកធ្លាយនៃបញ្ញខណ្ឌជាធម្មតាដូចដែលយើងបានស្ដាប់បានសិក្សាហើយក្នុងការដែលបុគ្គលធ្វើនៅកាលកិរិយាគឺមិនចំពោះថាបុគ្គលណាជាបុគ្គលណាទេគឺអាយុឧស្ម័នចវិញ្ញាណណាអាយុមួយភ្លើងធាតុមួយនិងវិញ្ញាណមួយលះបង់នៅរូបកាយនេះទៅ
ព្រះសម្មាសម្ពុទ្ធដែលព្រះអង្គបរិនិព្វានក៏មានធម៌ទាំង3នេះលះបង់នៅរូបកាយដែរគឺអាយុ1ភ្លើងធាតុ1ហ្នឹងវិញ្ញាណ1តើមានការសន្និមត់ឡើងថាព្រះសម្មាសម្ពុទ្ធបរិនិព្វានដោយអនុបាទិសេសៈនិព្វានប៉ុន្តែតាមពិតក្នុងការអស់ប្រជញ្ញនឹងឯងមានព្រះសម្មាសម្ពុទ្ធដើម្បីនឹងអស់ប្រជញ្ញតាមសេចក្តីពិតទេដោយបរមត្ថទៀតអាយុជាព្រះសម្មាសម្ពុទ្ធទេហ្នឹងណាហើយភ្លើងធាតុជាព្រះសម្មាសម្ពុទ្ធទេវិញ្ញាណជាព្រះសម្មាសម្ពុទ្ធទេអត់ទេហ្នឹងដូច្នេះកាលណាបើមានបញ្ហាកើតឡើងថាតើព្រះសម្មាសម្ពុទ្ធក្រោយអំពីអស់ប្រជញ្ញទៅតើដូចម្តេចចម្លើយមានតែឆ្លើយថាអាយុភ្លើងធាតុវិញ្ញាណលះបង់នៅរូបកាយនេះទៅហ្នឹងរូបកាយនេះក៏មិនគួរដើម្បីនឹងទុកដាក់តម្កល់នៅតទៅទៀតព្រះសម្មាសម្ពុទ្ធបានត្រឹម7ថ្ងៃក៏ត្រូវបូជាសព្វសត្វយើងនេះក៏ត្រូវតែមានការបូជាដុតដោយភ្លើងឬក៏ជាធម្មតារូបកាយហ្នឹងមិនមែនដោយអាស្រ័យថាសត្វបកុលណាជាអ្នកស្លាប់ទេគឺអាយុ1ភ្លើងធាតុ1វិញ្ញាណ1តែប៉ុណ្ណោះ3ហ្នឹងធัวហ្នឹងលះបង់នៅរូបកាយទៅចឹងទាំងឥឡូវចាំមើលដើម្បីនឹងជាឧទាហរណ៍ឲ្យឃើញថាតើព្រះសម្មាសម្ពុទ្ធបរិនិព្វានយ៉ាងណាហើយការដែលព្រះសម្មាសម្ពុទ្ធគង់ប្រថាប់នៅដើម្បីនាំផ្លូវនៃពពួកសត្វទៅកាន់ព្រះនិព្វាននោះតើយ៉ាងណាខ្ញុំកណ្ដាលខ្ញុំបានលើកឧទាហរណ៍ដូចជាលោកគ្រូបងយើងនេះដែលបង្ហាត់បង្រៀននៅព្រះអភិធម្មលះឥតល្អន់មកចត់ឬឬសូមឲ្យចឹងថាគាត់ធ្លាប់ធ្វើលោកគ្រូពីដើមមកគាត់ពូកែបង្រៀននៅគណិតវិទ្យាឥឡូវគាត់បង្រៀនព្រះអភិធម្មគាត់ពន្យល់ឥតល្អន់នឹងកណាគុណម្ចាស់ញាតញោមនឹងឆាប់យល់រៀនទៅឆាប់យល់ស្ដាប់ទៅឆាប់ចេះឆាប់យល់ហើយដល់តែមែនទេទៅថាដូចជាឆាប់យល់ជាងលោកគ្រូធំបញ្យល់ទៀតអញ្ចឹងណានឹងអញ្ចឹងមែនទេនេះគឺថាទៅតាមការដែលកណាគុណម្ចាស់ស្ដាប់សិក្សាទៅនឹងខ្ញុំកណាជាបាននឹងឮមកអញ្ចឹងនឹងហើយដែលខ្ញុំកណ្ដាលខ្ញុំបានលើកឧទាហរណ៍នេះចង់សម្ដែងថាការដែលប្រកាសណាគុណម្ចាស់នឹងបានចេះព្រះអវិធម៌ចេះនឹងចេះដោយសារណាដែរដោយសារលោកគ្រូបងបង្ហាត់បង្រៀននឹងយើងនិយាយតាមនឹងយើងស្ដាប់កន្លែងនឹងឲ្យបានថាបើមិនមានលោកគ្រូបងបង្ហាត់បង្រៀនទេក៏មិនអាចដើម្បីបានចេះបានយល់បានដឹងនៅព្រះអវិធម៌យ៉ាងនេះយ៉ាងនេះអញ្ចឹងទៀតដែរយើងមិនអាចបដិសេធលោកគ្រូបានទេណានៅក្នុងមហាចោ5យ៉ាងមានសម្ដែងក្នុងព្រះវិន័យបកុលណាមិនបានសម្ដែងគ្រូប្រាប់ដល់អ្នកដតីក្នុងការដែលចេះធោះណាគឺជាមហាចោកុំថាខ្ញុំចេះខ្លួនឯងហើយចោលោកគ្រូបាត់បានដីថាធោះហ្នឹងគឺលួចអំពីលោកគ្រូឯងហ្នឹងអញ្ចឹងណាដូច្នេះគឺមិនអាចដើម្បីនឹងណែបរិសេតចៅលោកគ្រូទេហ្នឹងអញ្ចឹងហើយលោកគ្រូដែលបានមានឧបនិស្ស័យមានឧបនិស្ស័យចេះដឹងមកទៀតសិក្សាឆាប់យល់ឆាប់ចេះឆាប់ចាំអញ្ចឹងទៅអាចដើម្បីបញ្យល់ប្រកណាគុណចាស់យត់ញោមបានហ្នឹង
យើងដឹងហើយថាធម៌ទាំងអស់ហ្នឹងគឺថាជាធម៌របស់ព្រះសម្មាសម្ពុទ្ធហើយប៉ុន្តែឥឡូវនេះដែលយើងស្ដាប់ផ្ទាល់នេះហ្នឹងគឺស្ដាប់ផ្ទាល់អំពីលោកគ្រូបងនៅព្រះអភិធម្មទាំងឡាយដោយចិត្តបរមត្ថដែលយើងរៀនបានប៉ុណ្ណាចិត្តសពបរមត្ថដែលយើងរៀនបានប៉ុណ្ណាឥឡូវចូលដល់រូបហ្នឹងអញ្ចឹងហ្នឹងហើយកណាគុណម្ចាស់ដែលបានចេះចាំបានដឹងទាំងអស់ហ្នឹងការចេះចាំទាំងអស់ហ្នឹងអាស្រ័យវិញ្ញាណផងទេអាស្រ័យវិញ្ញាណទេអាស្រ័យបើអត់វិញ្ញាណមិនអាចចេះចាំបានទេមែនទេហើយឥឡូវវិញ្ញាណទាំងអស់ហ្នឹងទៀតបើមិនមានចំណែកអំពីវិញ្ញាណបញ្ញារបស់លោកគ្រូបងទៅទេវិញ្ញាណចេះដឹងនៅធัวព្រះអភិធម្មហ្នឹងរបស់កណាតគុណម្ចាស់មានទេអត់ទេដូច្នេះគឺថាលោកគ្រូបងបានបំបែកនៅបញ្ញានៅញាណការចេះដឹងក្នុងកម្ពីព្រះអភិធម្មដល់ល្អិតល្អន់ជ្រាលជ្រៅនឹងបំបែកប្រងព្រឹត្តប្រកេនកណាគុណម្ចាស់ញាតញោមមែនទេហ្នឹងអញ្ចឹងដូច្នេះគឺថាលោកគ្រូបងនឹងឯងគឺនៅក្នុងបកណាគុណម្ចាស់ញាតញោមឃើញលោកគ្រូបងនៅក្នុងគុណម្ចាស់ញាតញោមទេឃើញទេទាំងហ្នឹងដូច្នេះសូមបីលោកគ្រូបងអស់ជីវិតណាអស់ជីវិតទៅអស់ជីវិតទៅនឹងតើគូឲ្យលោកគ្រូបងនឹងឯងតក់ស្លាប់ថាអញស្លាប់ហើយទេណាមានដើម្បីនឹងការភ័យតក់ស្លាប់ថាអញស្លាប់ទៅទេតាពិតទោះជាលោកគ្រូបងអស់ជីវិតដោយការបែកឃ្លាយបញ្ញខន្ធទៅតែលោកគ្រូបងនឹងនៅក្នុងកណាគុណម្ចាស់គ្រប់ព្រះអង្គញាតញោមនឹងឯងនៅឬមិននៅទេហ្នឹងហើយបានជាប្រធัวសម្ដែងថាបុគ្គលដែលធ្វើល្អបុគ្គលនោះមិនស្លាប់ទេមានអីនឹងស្លាប់ទៀតគឺអំពើល្អដែលបានធ្វើនឹងឯងបានទៅនៅជាមួយនឹងបុគ្គលដតេហ្នឹងបានទៅនៅជាមួយនឹងបុគ្គលដតេដែលអ្នកដែលបានធ្វើល្អនឹងឯងបានធ្វើទៅជាមួយនឹងបុគ្គលណាបុគ្គលណាបុគ្គលណាក៏បានទៅនៅជាមួយនឹងបុគ្គលនឹងឯងទោះបីបុគ្គលនោះស្លាប់ទៅក៏ឈ្មោះថានៅរស់គឺនៅរស់ក្នុងលោកទៀតអញ្ចឹងដូច្នេះរឿងបញ្ញាខណ្ឌដែលបែកធ្លាយមានអីស្ដាយព្រោះថាជាការបែកធ្លាយធម្មតារបស់ខណ្ឌប៉ុន្តែឈ្មោះថាបុគ្គលដែលមិនប្រមាថបុគ្គលដែលបានបំពេញសេចក្តីល្អដូចជាលោកគ្រូបងហ្នឹងឈ្មោះថាមិនស្លាប់ទេគឺនៅជាមួយកណាតគុណម្ចាស់នឹងឯងនឹងដូច្នេះគ្មានអីដែលឲ្យលោកគ្រូបងនឹងឯងភ័យខ្លាចតក់ស្លុតក្នុងការបាត់បង់ជីវិតក្នុងការស្លាប់ឡើយពីព្រោះស្លាប់រូបកាយបែកធ្លាយបញ្ញាខន្ធទៅតែលោកគ្រូបងនៅទាំងអស់នៅឬមិននៅទេហ្នឹងនៅក្នុងកណាគុណចាស់ញាតញោមបងប្អូនទាំងអស់នៅមែនទេហ្នឹងអញ្ចឹងហ្នឹងឧទាហរណ៍អញ្ចឹងនៅឧទាហរណ៍ហើយណាហ្នឹងយ៉ាងណាមិញដែលកំពូលបំផុតខ្ពស់ទៅគឺព្រះសម្មាសម្ពុទ្ធទៀតនៅពេលដែលព្រះអង្គមិនទាន់ត្រាស់ដឹងនៅសពញ្ញត្តិញាណយើងហៅថាប្រពុតហើយនៅសាធុទៀតមិនតន់ហៅថាព្រះសម្មាសម្ពុទ្ធទេមែនទេទៀតតលព្រះអង្គមានព្រះបញ្ញាត្រាស់ដឹងនៅអរិយសច្ចៈធัวទៀតនៅនឹងគល់ពោធិព្រឹក្សនឹងហើយបាននៅប្រញ្ញាណដែលអភិសេកអភិសេកបានជាព្រះសម្មាសម្ពុទ្ធនឹងដោយអនាវរណញ្ញាណដោយតសតលញ្ញាណនឹងដោយសពញ្ញត្តញ្ញាណនឹងចឹងបានមនុស្សនិងទេវតាទាំងឡាយនឹងឯងបានសត្វទួស្គាល់ថាព្រះអង្គបានជាព្រះសម្មាសម្ពុទ្ធនឹងដូច្នេះព្រះកត្តនាមថាព្រះសម្មាសម្ពុទ្ធគឺនៅពេលដែលមានបញ្ញាសម្រេចទៀតក្នុងការត្រាស់ដឹងអរិយសច្ចៈធัวមែនទេ
នឹងទ្រង់ព្រះនាមថាពុទ្ធោនៅពេលត្រាស់ដឹងមិនមែនមុនត្រាស់ដឹងទេមែនទេដូច្នេះដែលព្រះអង្គទ្រង់ព្រះនាមថាពុទ្ធោនឹងសម្រេចដោយសារអីមិនដោយសារបញ្ញាមែនមែនទេបើអត់មានបញ្ញាត្រាស់ដឹងសច្ចធម៌ទេនឹងមានព្រះនាមថាប្រពុទ្ធបានទេនៅពេលព្រះអង្គទ្រង់ត្រាស់ដឹងហើយព្រះអង្គទ្រង់បំបែកនៅបញ្ញាញាណរបស់ព្រះអង្គដល់មនុស្សនិងទេវតាប៉ុណ្ណារាប់ចំនួនអស់ទេនឹងបញ្ញារបស់ព្រះសម្មាសម្ពុទ្ធបានបំបែកទៀតបំបែកឲ្យដល់មនុស្សនិងទេវតារាប់សែនលានកោតនឹងមិនអាចរាប់ចំនួនអស់បានឡើយនឹងអញ្ចឹងដូច្នេះហើយទៀតក្នុងការដែលមនុស្សនិងទេវតាទាំងឡាយមានដំណើរផ្លូវក្នុងសង្សារវដ្តនេះដែលជាផ្លូវលោកិយៈនៅពេលនោះឯងសតបដ្ឋានវិបស្សនាប្រព្រឹត្តទៅដល់ទីបំផុតផ្លូវនៃលោកិយៈណាទៀតក៏បានឃើញជាក់នៅព្រះសម្មាសម្ពុទ្ធនៅពេលនោះឯងគឺមិនមានឃើញអ្វីថាជាតួខ្លួនឯងទេទៀតព្រះអរិយបុគ្គលណាលោកអត់មានឃើញអ្វីដែលថាជាតួខ្លួនឯងឡើយក្នុងពេលនោះឯងដែលព្រះអរិយបុគ្គលគ្រប់គ្រប់ព្រះអង្គទាំងអស់ឃើញព្រះសម្មាសម្ពុទ្ធនៅនឹងទីបំផុតនៃលោកិយៈផ្លូវហើយបានព្រះសម្មាសម្ពុទ្ធនេះឯងជាប្រពុទ្ធនាគោរពថ្វាយបង្គំហើយព្រះអង្គក៏បាននាំទៅកាន់នគរដ៏ខ្ចីខ្ចាំគឺព្រះនិព្វាននឹងចឹងហើយបើមិនមានព្រះសម្មាសម្ពុទ្ធនាំទេតើបុគ្គលណាអាចដល់ព្រះនិព្វានបានទេនឹងចឹងនឹងទៀតនេះដែលយើងត្រូវឃើញព្រះសម្មាសម្ពុទ្ធនោះគឺត្រូវឃើញអរិយសច្ចធម៌ឃើញបដិចចសមុបាទធម៌ក្នុងការត្រាស់ដឹងអរិយសច្ចធម៌ក្នុងពេលណាពេលនោះអត់ឃើញយើងទេគឺឃើញប្រពុទ្ធទៀតដូច្នេះប្រពុទ្ធដែលយើងត្រូវឃើញនោះណាដែលជាព្រះអរិយបុគ្គលក្នុងពេលណាត្រូវឃើញប្រពុទ្ធក្នុងពេលនោះគឺមិនមែនឃើញប្រពុទ្ធក្នុងអតីតកាលទេនឹងហើយមិនមែនឃើញប្រពុទ្ធក្នុងអនាគតកាលដែលមិនទាន់បានត្រាស់ឬជាការដែលថាឃើញព្រះសម្មាសម្ពុទ្ធដែលព្រះអង្គទ្រង់បរិនិព្វានទៅហើយនោះទេនឹងតើឃើញប្រពុទ្ធយ៉ាងម៉េចបើសិនជាឃើញប្រពុទ្ធក្នុងអតីតកាលឃើញប្រពុទ្ធក្នុងអនាគតកាលឃើញប្រពុទ្ធដែលបរិនិព្វានទៅតើបុគ្គលក្រោយមកទៀតដែលបន្តអំពីព្រះអង្គបរិនិព្វានទៅហើយតើអាចឃើញប្រពុទ្ធបានយ៉ាងម៉េចទៅទៀតដែលព្រះអង្គបរិនិព្វានទៅហើយធ្វើម៉េចនឹងអាចឃើញប្រពុទ្ធបានណាហើយប្រពុទ្ធអតីតកាលនិព្វានកន្លងទៅហើយប្រពុទ្ធអនាគតមិនទាន់ត្រាស់ដឹងតើនឹងត្រូវឃើញប្រពុទ្ធយ៉ាងម៉េចទៅទៀតនឹងអញ្ចឹងដូច្នេះព្រះអង្គទ្រង់ត្រាស់សម្ដែងហើយបុគ្គលណាដែលឃើញធម៌គឺបានឃើញតថាគតនឹងបុគ្គលដែលឃើញតថាគតគឺបុគ្គលនឹងឃើញធម៌នឹងអញ្ចឹងទៀតចំពោះបញ្ញាដែលត្រាស់ដឹងនៅអរិយសច្ចធម៌ត្រាស់ដឹងនៅបដិចចសមុបាទធម៌ចំពោះតួបញ្ញានឹងបើមិនមែនជាព្រះសម្មាសម្ពុទ្ធទេតើជាអីទៅវិញទៀតនឹងបុគ្គលដែលអាចដើម្បីបានព្រះសម្មាសម្ពុទ្ធនាំឲ្យបានរួចផុតអំពីលោកនេះបកលនោះសន្មតហៅថាអនុពុទ្ធអនុពុទ្ធនឹងចឹងទៀតអនុពុទ្ធនេះគឺជាចំណែកនៃព្រះសម្មាសម្ពុទ្ធដែលព្រះអង្គបានត្រាស់ដឹងជាព្រះសម្មាសម្ពុទ្ធទ្រង់ព្រះនាមថាពុទ្ធោហើយព្រះអង្គទ្រង់ញ៉ាំងអ្នកដតីឲ្យត្រាស់ដឹងផងអ្នកដតីដែលបានត្រាស់ដឹងនោះឯងហៅថាអនុពុទ្ធទៀតអនុពុទ្ធនេះដោយចំណែកនៃបញ្ញាដែលព្រះអង្គទ្រង់ប្រទានមកណាទៀតបើសិនជាមិនមានការត្រាស់ដឹងនៃព្រះសម្មាសម្ពុទ្ធទេនឹងតើមានអនុពុទ្ធទេមានទេអត់មានអនុពុទ្ធឡើយនឹងអញ្ចឹងដូច្នេះហើយគឺថាបករណាគុណម្ចាស់ទៀត
អាចដើម្បីមានផ្លូវមានដំណើរដែលត្រូវដើរទៅជួបព្រះពុទ្ធមានផ្លូវមានដំណើរទៅឃើញព្រះពុទ្ធការដែលព្រះសម្មាសម្ពុទ្ធបរិនិព្វាននោះយើងមិនអាចនឹងពោលសម្ដែងថាព្រះសម្មាសម្ពុទ្ធក្រោយពីអស់ពីជន់ទៅនឹងយ៉ាងណាទាំងអស់នឹងគឺមិនមានកន្លងនៃវាទៈមិនមានកន្លងដើម្បីនឹងបញ្ញត្តិថាយ៉ាងម៉េចទាំងអស់មានតែការសម្ដែងអំពីរូបវេទនាសញ្ញាសង្ខារវិញ្ញាណដែលមិនទៀងជាទុក្ខនិងជាអនត្តាប៉ុន្តែថាព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់គង់ប្រថាប់នៅទីបំផុតនៃផ្លូវទាំងដែលព្រះអង្គទ្រង់ត្រាស់សម្ដែងធួទុកមកនេះចង្អុលបង្ហាញផ្លូវឲ្យសត្វលោកយើងនឹងដើរដើម្បីថាឲ្យបានដើរទៅឃើញព្រះអង្គទៅជួបព្រះអង្គទៅថ្វាយបង្គំព្រះអង្គនឹងគឺដើរតាមផ្លូវកុសលឬផ្លូវអកុសលផ្លូវកុសលផ្លូវអកុសលមិនអាចទៅជួបព្រះពុទ្ធបានទេមែនទេផ្លូវអកុសលមិនអាចទេនឹងមិនអាចទេនឹងដោយលោកគ្រូបងសម្ដែងនៅក្រោមចម្ពោះទ្វីបហ្នឹងគឺនឹងសត្វតែនរៈប្រមាណជាន់នឹងដូច្នេះផ្លូវនៃបាបផ្លូវនៃអកុសលមិនអាចដើម្បីបានទៅជួបព្រះសម្មាសម្ពុទ្ធមិនអាចបានថ្លៃបង្គំព្រះសម្មាសម្ពុទ្ធហើយបានព្រះអង្គនាំឲ្យបានរួចផុតអំពីទុក្ខបានទេមែនទេនឹងចឹងត្រូវរងទុក្ខទាំងរងទុក្ខអណោចអណោចអត់មានញាតិមិត្តសពគ្រប់ប្រការហ្នឹងដោយសារផ្លូវនៃបាបកម្មប៉ុន្តែចំពោះព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ចង្អុលបង្ហាញផ្លូវដើម្បីឲ្យសត្វលោកនឹងបានដើរទៅជួបព្រះអង្គដើម្បីឃើញព្រះអង្គដើម្បីថ្វាយបង្គំព្រះអង្គមើលដូចក្នុងវមិកៈសូត្រទៀតណាដោយដំណើរនៃកុសលធម៌ត្រូវយកអីចេញខ្លះនឹងយកអីចេញខ្លះខំប្រឹងព្យាយាមជីកទៅយកសន្ទះទ្វារកង់ហើយយកអីទៀតយកហ៊ីងយកអីទៀតយកផ្លូវបែកជា2ហើយយកអីទៀតយកសម្ពុតតម្រងក្បងហើយយកអីទៀតយកអណ្ដើកហើយយកអីទៀតយកកំបិតនឹងជ្រុញយកដុំសាច់ទីបំផុតឃើញនេះនេះនេះគឺប្រពុទ្ធនេះណាទៀតដែលកប់បីតម្កល់ទុកនៅប្រពុទ្ធនេះហើយអ្នកមស្សការនៅប្រពុទ្ធនេះនោះជ្រាបទេទៀតនឹងក្នុងការថ្វាយបង្គំព្រះសម្មាសម្ពុទ្ធព្រោះអាស្រ័យបានជួបព្រះពុទ្ធបានឃើញព្រះពុទ្ធក្នុងពេលនោះឯងដែលមានទីពឹងទាំងទីពឹងដល់រឹងពឹងទីពឹងដល់មមតំដែលត្រូវព្រះសម្មាសម្ពុទ្ធនាំទៅបានណានាំទៅកាន់ព្រះនិព្វានដែលជាអមតៈឋាននឹងមិនមែនជាទីកន្លែងដែលត្រូវកាប់សម្លាប់ទៀតឡើយនឹងម្ល៉េះហើយចំពោះបញ្ចខន្ធនេះមានការបែកធ្លាយជាធម្មតាព្រោះជាសង្ខារធម៌ទាំងចំពោះបញ្ចខន្ធនេះមានការបែកធ្លាយជាធម្មតាព្រោះជាសង្ខារធម៌អាយុអស់ទៅគឺជាអាយុរបស់ភ្លើងធាតុហ្នឹងណាហើយភ្លើងធាតុហ្នឹងរលត់ទៅហ្នឹងហើយវិញ្ញាណហ្នឹងរលត់ទៅចឹងណាទាំងនឹងដល់រលត់អស់ចឹងទៅកាយនឹងក៏គេបោះបង់ចោលជាធម្មតានឹងប៉ុន្តែថាបុគ្គលដែលមិនប្រមាទទេបុគ្គលដែលមិនប្រមាទគឺមិនស្លាប់ទេបុគ្គលមិនប្រមាទគឺមិនស្លាប់ទេព្រះសម្មាសម្ពុទ្ធទ្រង់ប្រាសសម្ដែងអត់មែនជាភេសិតនៃបុគ្គលដែលទេណានៃទេគឺព្រះសម្មាសម្ពុទ្ធទ្រង់ប្រាសសម្ដែងទេបុគ្គលប្រមាទមកថាស្លាប់ចំបីនៅរស់ក៏ឈ្មោះថាស្លាប់ហើយ
ហ្នឹងបុគ្គលប្រមាថដែលជាឈ្មោះនៃការមិនមានសតិមានអីនៅរស់ហ្នឹងមានបានដើម្បីបំពេញសេចក្តីល្អដើម្បីទុកក្នុងបុគ្គលណាដែលមានជីវិតរស់នៅក្នុងលោកដោយកុសលថ្នាក់ទានថ្នាក់សិលនឹងការជួយអនុគ្រោះការសង្គ្រោះអីយ៉ាងណាអត់មានទាំងអស់រស់នៅពិតមែនតែឈ្មោះថាស្លាប់ទៅហើយហ្នឹងប៉ុន្តែចំពោះបុគ្គលដែលមិនប្រមាថបុគ្គលដែលមិនប្រមាថអបមាទោអមតង្គប្រទាំងទៀតបុគ្គលដែលមិនប្រមាថទៀតដោយអំណាចការដែលមិនប្រមាទនេះឯងការដែលមិនប្រមាទជាឈ្មោះនៃសតិនេះជាបទនៃអមតៈគឺការដែលមិនស្លាប់នឹងអញ្ចឹងដូច្នេះគឺថាក្នុងការដែលព្រះសម្មាសម្ពុទ្ធបរិនិព្វានណាទៀតការដែលបរិនិព្វានគឺគ្រាន់តែជាការបែកធ្លាយនៃបញ្ញខន្ធតែប៉ុណ្ណោះនឹងដោយបរមត្តធម៌ពិតរូបកាយនឹងបែកធ្លាយហើយវេទនាត្រជាគឺដូចជាចំហាយត្រជាអស់ទៅសញ្ញារលត់សង្ខារខំទាំងស្ងប់រងាប់ទៅវិញ្ញាណមិនតាំងនៅតែមានសត្វមានបកលមានប្រខៃណាស្រត់មានព្រះពុទ្ធមានព្រះបច្ចេកពុទ្ធស្លាប់ទេអស់ជីវិតទេអត់ទេទាំងនឹងមិនបានជាមិនមានសត្វមិនមានបកលមិនមានព្រះពុទ្ធមិនមានព្រះបច្ចេកពុទ្ធមិនមានព្រះអរហន្តស្លាប់ពីព្រោះដែលថាជាសត្វមិនមានឡើយក្នុងរូបវេទនាសញ្ញាសង្ខារនិងវិញ្ញាណនេះហ្នឹងហើយមិនត្រឹមតែប៉ុណ្ណោះមិនមែនដោយបឋជនអាស្រ័យវត្តដាក់នេះណាដែលជាប្រខៃណាស្រត់ដែលជាប្រខៃណាស្រត់ព្រះអង្គទ្រង់ដំណើរទៅតាមមាគាដ៏ប្រសើរគឺអរិយមេអង្គ8ប្រការកាច់បំបាក់នៅបពញ្ញធរដោយសេចក្តីថានោះរបស់អញគឺតណ្ហានោះជាអញគឺមេនៈនោះខ្លួនរបស់អញគឺទិដ្ឋិកាច់ប្របាក់អស់ទៅហើយទៅតាមដំណើរផ្លូវនៃអរិយមេអង្គ8ប្រការទាំងបានដល់នៅព្រះនិព្វានដែលជាអមតៈហ្នឹងបានដល់នៅព្រះនិព្វានដែលជាអមតៈហ្នឹងដែលព្រះសម្មាសម្ពុទ្ធជាបុគ្គលបញ្ញត្តិនឹងទៀតដែលយើងតែងស្គាល់ថាព្រះសម្មាសម្ពុទ្ធជាបុគ្គលបញ្ញត្តិគឺជាការបញ្ញត្តិទៅលើរូបេតនីសញ្ញាសង្ខារវិញ្ញាណដែលមានបញ្ញាជាអនាវរណញ្ញាណដែលមានបញ្ញាជាសពញ្ញត្តញ្ញាណប៉ុន្តែសភាវៈដែលនាំឲ្យបានមាននាមបញ្ញត្តិថាជាព្រះសម្មាសម្ពុទ្ធសភាវៈនោះគឺតួបញ្ញាសភាវៈនោះគឺតួបញ្ញាទាំងនឹងនឹងកំភ្លេចណាទៀតសភាវៈនោះគឺតួបញ្ញានឹងដែលនាំឲ្យបានមានការហៅដោយមនុស្សនិងទេវតាថាជាព្រះសម្មាសម្ពុទ្ធដោយអាស្រ័យសភាវៈគឺតួបញ្ញានឹងដូច្នេះបើកំតែអាស្រ័យតួបញ្ញាបើកំតែតួបញ្ញាដើម្បីនឹងឲ្យមាននាមបញ្ញត្តិព្រះសម្មាសម្ពុទ្ធនោះតើអាចដើម្បីព្រះអញ្ញាកោនដញ្ញៈបានត្រាស់ដឹងតាមបានទេនឹងអញ្ចឹងដូច្នេះព្រះអង្គទ្រង់បានចែករំលែកនៅបញ្ញានៅញាណរបស់ព្រះអង្គនេះឯងឲ្យសត្វលោកណានេះឈ្មោះតែដែលសត្វលោកបានឃើញព្រះឃើញកន្លែងហ្នឹងឃើញត្រង់ដែលថានៅខាងចុងបំផុតនៃដំណើរផ្លូវជាលោកិយៈ
ក៏បានជួបព្រះសម្មាសម្ពុទ្ធថ្វាយបង្គំព្រះអង្គទៀតព្រះអង្គក៏បាននាំទៅកាន់អមតៈឋានហ្នឹងដូច្នេះមិនចំពោះតែកាលព្រះអង្គទ្រង់គង់បញ្ជត់នៅទេមែនឬមែនទេហ្នឹងដែលព្រះអង្គបរិនិព្វានទៅហើយព្រះអានន្ទហ្នឹងព្រះអានន្ទដែលលោកបានដល់នៅអរហត្តមគ្គនៅក្នុងពេលនោះបើមិនជាព្រះសម្មាសម្ពុទ្ធនាំផ្លូវឲ្យព្រះអានន្ទនឹងបានដល់ទីបំផុតនៃភពទេតើអ្នកណាដែលអាចនាំព្រះអានន្ទក្នុងពេលនឹងបានអ្នកណាទៀតនឹងព្រះពុទ្ធណាទៀតពិតមែនតែការដែលយើងទាំងអស់គ្នាទទួលស្គាល់ដល់ព្រះអង្គព្រះសម្មាសម្ពុទ្ធទ្រង់បរិនិព្វានទៅហើយក៏ពិតមែនប៉ុន្តែព្រះញាណរបស់ព្រះអង្គទៀតនៅប្រទេសស្ថាននៅគង់ប្រថាប់ដើម្បីនាំដំណើរផ្លូវនៃសត្វលោកដែលសត្វលោកនោះឯងមានសេចក្តីព្យាយាមក្នុងដំណើរផ្លូវបំពេញនៅកុសលធម៌ដែលជាលោកយៈទីបំផុតដោយចិត្តប្រធានវិបស្សនាក៏បានអ្នកមស្ការព្រះសម្មាសម្ពុទ្ធជាព្រះពុទ្ធនេទៀតនឹងឯងដែលអាចដើម្បីរួចផុតចាកទុកបានដូច្នេះគឺថាសូម្បីព្រះអង្គបរិនិព្វានទៅអស់កាលដ៏យូរហើយក៏ដោយតែយើងមិនអាចថាព្រះសម្មាសម្ពុទ្ធនឹងក្រោយពីបរិនិព្វានទៅយ៉ាងម៉េចទេគឺគ្រាន់តែការបែកធ្លាយនៃបញ្ញខណ្ឌតែប៉ុណ្ណោះប៉ុន្តែសូម្បីសពថ្ងៃនេះក៏នៅមានព្រះសម្មាសម្ពុទ្ធនាំដំណើរផ្លូវនៃសត្វលោកទាំងដែលឲ្យសត្វលោកបានជួបព្រះអង្គថ្វាយបង្គំព្រះអង្គនមស្ការព្រះអង្គហើយបានដល់នៅទីបំផុតទុកដោយសារព្រះសម្មាសម្ពុទ្ធទ្រង់នាំផ្លូវនេះទាំងជារឿងដែលប្រកាសណាតគុណម្ចាស់ត្រូវបានថ្វាយបង្គំព្រះពុទ្ធពិតជួបព្រះពុទ្ធពិតក្នុងដំណើរផ្លូវនៃសតិប្បដ្ឋានវិបស្សនាទាំងនឹងគឺមិនអាចដើម្បីថាមិនជួបព្រះអង្គទេនឹងឃើញព្រះអង្គនៅពេលនោះគឺអត់មានឃើញអីជាខ្លួនឯងទេព្រោះរំលត់ទិដ្ឋិពេលនោះគឺមិនអាចមានខ្លួនឯងទេគឺមានតែព្រះពុទ្ធ